អញ្ញាតញោមដុំនេះអត់ដែលឃើញឡុងយន្តាទេចុះអត់អត់សោះហ្មងឮតតាមសំឡេងវិសុបោះពលឺធោព្រះពុទ្ធហ្នឹងឯងអត់ដែលឃើញសោះហ្មងហើយដល់ដែលឃើញហ្នឹងមិនដែរស្អាតទេអញ្ញឹមមកឆ្ងាញ់អើយមកអញ្ញឹមឡុងចន្ទថាតើអត់អញ្ញឹមមុខដូចត្រូវពីតណប់ជើងញឹមមុខឲ្យទៅយោមយោមងស់មុខតែដល់ពេលបានកាន់ក្បាលមីក្រូនិយាយពីថាមកឆ្ងាញ់ហ្មងអាត្មាមិនមែនដូចលោកម្ចាស់ដុងចាន់នីណាលោកម្ចាស់ដុងចាន់នីគាត់តែចុះវិឡានមកណាញឹមញាញ់ហ្នឹងអាត្មាអត់ទេតោះមិនមែនចេះតែញឹមទេរបៀបតើឃើញកំមុំអីបាទញឹមឃើញមុខអាចាស់ចាស់ញឹមដែរញឹមរៀងដូចឃើញយាយនេះហ្នឹងអាត្មាញឹមដាក់មិនបាទញឹមញឹមអញ្ចឹងអឺទៅមិនរួចញោមបើលោកម្ចាស់ដុងយ៉ាងនេះឲ្យឃើញគេដែរញឹមតើឃើញមេកោក៏ញឹមដែរលោកតែមើលអាត្មាងាប់តើអាត្មាបើអាប់សំបីតាឡានបើកិនអាចកោក៏ញឹមអាត្មាអត់ទេតើលាចាប់ផ្ដើមទេបានអាត្មាញឹមបើយើងអាមិនទេក៏ញឹមអាអត់ទេក៏ញឹមទេក៏ញឹមចេញទៅក៏ញឹមអាគេបាត់តំណប់ជើងក៏ញឹមអាហ្នឹងគេថាយើងមិនសូវមិនសូវអញ្ចឹងអាត្មាញឹមមានហេតុមិនមែនចេះតែញញឹមទេញាតញោមប៉ុន្តែញាតញោមក៏ត្រូវរៀនញញឹមដែរគេថាមនុស្សមិនញញឹមកុំសង្ឃឹមការលក់ដូរបើមនុស្សមិនថ្លៃធ្នូកុំសង្ឃឹមសេរីសួស្តីអានេះគឺជាពាក្យរបស់ញោមឆឹងកានក៏បានសរសេរមកអញ្ចឹងមនុស្សប្រកាយញញឹមបើលក់ដូរវិញដាច់ហ៎ញោមដាច់ហ៎អារបស់មិនឆ្ងាញ់ក៏គេថាឆ្ងាញ់ដែរមកពីអីមកពីយើងប្រកាយញឹមគាត់ថាគេឃើញមុខគេចង់ទិញហ្មងឧបមាថាគេប្រងទិញតែ1000ទេដល់ពេលឃើញអ្នកលក់អញញឹមស្រស់ពេកគេទិញ5000នោះអាហ្នឹងវាមិនខុសអីអារឿងអ្នកលក់អាត្មានិយាយរឿងអ្នកលក់ឲ្យញោមស្ដាប់មួយនិយាយអំពីអាខែអលឹកយើងញាតញោមស្គាល់ផ្លែអូលឹកណាពាក្យស្រុកស្រែគេហៅអាលឹកបើនិយាយទៅតាមអក្ខរក្រមគេហៅអូលឹកប៉ុន្តែយើងថាអលឹកអលឹកចឹងគិតទៅអលឹកបិឆោតញោមអលឹកខែនេះបិឆោតច្រើនដែរបើប្រហែលជាមួយខែមុននៅទៅបិឆោតជាងនឹងទៀតតំបន់ខ្លះហ្នឹងមានតែចំការទេប៉ុនមើលពីក្រោយអាខ្លះក្តឹបប៉ុនមេជើងប៉ុនកោដៃកូនក្មេងអាខ្លះប៉ុនក្បាលជង្គង់អីចឹងប៉ុន្តែដល់អាលឹកយកមកលក់មិនមែនប៉ុនមេដៃមេជើងក្បាលជង្គង់អីប៉ុនប៉ុនណាណីខាងខាវអាលឹកបិឆោតហើយអ្នកលក់ហ្នឹងកំយោយាយមុខកចាស់ចាស់ដូចយាយនេះហ្នឹងក៏ទៅលក់លក់មិនដាច់ទេគ្មានអាណាតិញស៊ីទេញោមព្រោះមុខអាក្រក់ពេកមិនថាតើណាតាអាត្មាក៏មិនទិញដែរមែនបើថាប្រងអាប់វិញយកវិញទៅអស់
ដល់ពេលហើយគេឲ្យក្មេងៗស្អាតស្អាតគឺថាអ្នកលក់គេចេះអញ្ចឹងណានេះគេឲ្យក្មេងៗស្អាតស្អាតផាត់ម៉ាក់កាយេផាត់ក្រែមអីបន្តិចទៅបាញ់ទឹកអបរៀងក្អូបបន្តិចទៅមិនឲ្យលឹកសៀងច្បកផ្អែមកលឹកហើយថ្ងៃមុននោះអាត្មាកម្មវឹកហ្នឹងឡានបញ្ហាហ្នឹងមានឡានជិះជិះម៉ូតូនោះកូនសិស្សគេថាឈប់ទិញឲ្យលឹកមួយសិនលឹកគេហ្នឹងមើលអ្នកលក់គេរៀងស្អាតគេចុះទិញទៅឯនេះនៅអង្គុយលើម៉ូតូទៅឃើញគេលក់គេនិយាយលេចនិយាយកើតឲ្យលឹកមានផ្អែមណាស់សាបផ្លែណាស់លឹកតែគេថាឆ្ងាញ់លឹកចាយឆ្ងាញ់ដូចអ្នកផឹកកាហ្វេអ្នកលក់រៀងស្អាតតិចអានោះផឹកចង់ផឹកតង្កែវហ្នឹងអានោះជូនការកាហ្វេមួយកែវគាត់ថាស្ករសគេប្រហែលមួយគីឡូអស់ថែមអស់ថែមចាក់កោអស់ថែមចាក់កោកំណត់មិនសូវស្អាតទេប្រុសនឹងដកតឡុងចន្ទថាមួយចេញយ៉ាប់ទាំងអស់ប្រុសចឹងបានថាអើមួយយ៉ាងរបស់គេដែរញោមអានេះគេជាចំណៃតាក់ទាញប្រុសហើយប្រុសនេះពិបាកណាស់ឲ្យតែសម្ដីរៀងផ្អែមបន្តិចឲ្យញឹមរៀងសោះបន្តិចបើថានៅកំឡោះវិញទៅផឹកកាហ្វេងាប់ចោលនៅសពអាត្មាអ្នកលក់គេស្អាតប្រហែលពេលនេះទៅកែបោះអ្នកលក់ទៅកន្លែងសេះសអនោះមែនចិត្តណាចូលកន្លែងមាត់ទលេមាត់សមុទ្រអាកន្លែងក្តាមនោះមិនថាវៃនឹងចុះហើយផ្លូវវាកវត្តកវិចកវៀនកវិចកវៀនណាមានអីឃើញកូនគេភ្លោះស្អាតពីអ្នកវាទៅផឹកនោះហ្នឹងគេស្កាត់វៃចិត្តងប់ហ្នឹងរៀងឯងគេថាណារៀងឯងកាហ្វេម្ដងឯងមិនផឹកឯងមកផឹកភូមិអញហ៎ឯងចៃណាងប់ទៀតដាក់លំចង់ធ្លាក់ក្អួតអ្នឹងរៀងចឹងមិនថាប្រុសហ្នឹងគឺលងដោយសារស្ត្រីនឹងតែម្ដងជាពិសេសលោកហ្នឹងមើលលោកសឹកច្រើនដែរឥឡូវនេះល្បីអីឲ្យតែសឹកទៅបានកន្លះខែមួយខែកាកន្លះខែមួយខែកាប៉ិនមិនដឹងយើងសឹកទៅមិនកែក៏មិនដឹងសឹកទៅអីចឹងមែនទេតាហ្នឹងហើយរឿងហ្នឹងវាចឹងដូចថ្មអីតែសឹកទៅការព្រឹបហ្មងប៉ិនឥឡូវវារួមមិនដល់ឃើញនៅវាពិបាកដែរញោមព្រោះអ្នកខលទៅមិនសូវមានក្មេងសត្វតកៅជាង6ជាង7ជាងដឹងទេទៅបកកាច់យោស្អីឆ្ងល់ទេទៅសំដីឲ្យផ្អែមកលួយវល់នោះហ្នឹងដូចនេះសែឡូដាច់គុណសុខសប្បាយអត់នឹកខ្លាំងហើខ្ញុំលេងអស់លួយអស់គាត់ថ្មីចុកមាត់ថ្មីដាក់នោះនិយាយទៅដូចកំមសួរញោមយុមានឯឆ្នាំនេះ67អាត្មាថារត់បាត់វាឆាប់បើថាចង់សក់ខ្លួននឹងចេះអត់ឃើញមកឃើញមកតែខ្វះយទល់ឆ្នាំយាយនឹងចោលចំកដាលមុខយាយនឹងបកាច់មូនួបនឹងមកបាត់មានប្រយោគហូបអីបន្តិចទេបាត់អត់ទេហើយចាស់នឹងចូលចិត្តទេមិនគឺក្មេងមិនព្រមឲ្យរៀនមិនអីបាត់អត់ទេក្រែងនិយាយទៅវាត្រូវគ្នាអីសឹកទៅក្រែងបានការបានអីអត់តិចចាស់ក្មេងចេះនិយាយតែចាស់ហើយចាស់នឹងឃ្លាននិយាយយូរទៀតអារបៀបមន់បន់អីប្រាប់បានអីលោកប្រាប់នៅអត់អីកណាចាំស្ដាប់ពេលដឹកគុណនៅនិយាយផ្អែមលួយនោះនឹងដល់ពេលថាបានហើយខ្ញុំបានហើយនឹកអាចង់ឃើញបានខំមន់មកខំនិយាយបញ្ចូលស្មានដល់លោកអមមណាស់នោះស្អប់អាចឹងអីមិនសមមុខនៅអ្នកដំណាក់ចង់អើនៅរៀងនឹងអូក្រសាអូក្រសាមែនអាហ្នឹងកុកក្រសាហ្នឹងមិញអូក្រសាឥឡូវនេះបំនេះជូនអ្នកស្លាប់មួយចំនួនធំប៉ុន្តែសំខាន់និយាយនៅរស់នេះ
នេះពីរៀងដូចជីវ៉ាន់សុយយើងរៀងបែបបាយមិនសូវហូបទេដំណើរបែបផ្ទៀងតែរឿងកតុយលេខហ្នឹងហ្មងមិនចូលអើឃើញមុខយាយនឹងដូចអស់ម្លាំងអលីងមកខ្ញុំវិលមុខមកមែនដល់មើលទៅក្រោយទៅក្រោយទៅរឿងអារម្មណ៍ស្រស់ថ្លាទេអីបើងាកមកនេះយាយប៉ះចំយាយនេះវិលមុខដូចកោច្រាំតិចងាកមកនេះចំយាយនេះអូខ្អួតអូបកាច់ហត់កើតអើបាក់មកឥឡូវទៅកុំមើលមកមើលដបូលលើមកអញ្ចឹងទេមិនកើតទេឥឡូវនេះគឺថាសោកស្ដាយដែរញោមដោយយើងដឹងគុណពុកម្ដាយហើយមិនសមណាគាត់ទៅបាត់ចឹងសោះញោមតាមពិតបច្ច័យ4កតញ្ញូនេះគួរធ្វើពេលណាញោមបន់នឹងបយោចំគួរធ្វើពេលដែលគាត់នៅមានជីវិតណាអានឹងគួរមកមកញោមដែលកតញ្ញូបច្ច័យ4ហ្នឹងណាហើយដល់ពេលគាត់បាត់បង់ជីវិតចឹងសោកស្ដាយដែរសោកស្ដាយត្រង់ថាគាត់មិនបានមកទទួលចំណែកទេយទានចំណែករបស់របរដែលកូនចៅបានប្រពន្ធបានធ្វើជូនទៅឲ្យចឹងបនបនចឹងអាត្មានិយាយរឿងបនចឹងមានម្ចាស់បនខ្លះអាត្មាទេសនាទេចុះទេឡើងលើកអារឿងលើកអារឿងដែលញ៉ាំម៉ែឪគាត់មិនបាននៅទទួលចំណែកទៀនចំណែកអីកូនធ្វើឲ្យហ្នឹងណាដល់និយាយទៅកូនយំម្ដោយណាញោមដល់និយាយលើករឿងកំសត់ទៅយំម្ដោយស្ដាយណាញោមស្ដាយត្រង់ថាពេលដែលកូនដឹងគុណមេត្តាបិតាមិនមានជីវិតរស់នៅអាហ្នឹងស្ដាយមួយប៉ុន្តែស្ដាយរបៀបហ្នឹងអត់តន់យកជាការទេអត់តន់ចំប្លង់ប្រមាណទេកាលគាត់នៅមានជីវិតកូនចៅខ្លះអត់សូវនឹកនាទេបងអត់គាត់ទៅញឹកនៅស្រុកខ្មែរយើងហ្នឹងក៏មានដែរបងអត់ទៅញឹកជាពិសេសមីកពៅហ្នឹងមកហើយតើនៅមួយកូនពៅប៉ុន្តែមិនកពៅនេះទេកពៅតកែវមីកពៅហ្នឹងនៅស្រុកកោះធំព្រៃយាហាយអឺណាវាអុកឡុកជាងគេគឺកពៅហ្នឹងមកម៉ែឪងាប់រស់មួយកូនពៅហ្នឹងបានអាបងឲ្យមកទុកខ្លួនឯងខ្លះបច្ចេឲ្យកពៅហ្នឹងខ្លះដល់ទៅពេលដឹងគេស្គន់ជន់ស្អីគេដូចជំងឺចុកអីមិនគេវាឈឺវាអន់ចិត្តទើសចិត្តអញ្ចេះអញ្ចោះចុះគាត់ចាស់លូច្រើនតិចហ៎ហើយម៉ែឪខ្លះគាត់វាភុងខ្លួនភុងត្រង់ថាឲ្យគេអស់លីងស្មានថាគេចិញ្ចឹមឯងមកជីវិតហ៎មានអីខ្ញុំដល់គេត្រូវដៃត្រូវជើងគ្នាគេចំលៀសហើយឯងទៅធ្វើយាយជីវិចម្ហូបឲ្យគេស៊ីរាល់ថ្ងៃចឹងហ៎ទៅពិបាកដែរណាខ្ញុំកូនពៅហ្នឹងអញ្ចឹងបានម៉ែឪឥឡូវគាត់ស្ដាប់អាត្មារៀងក្រែលបន្តិចគាត់ឲ្យកូនឲ្យអត់អស់ទេព្រោះអាត្មាផ្ដាំថាកូនមិនមែនយើងមិនស្រឡាញ់ទេគឺយើងស្រឡាញ់តែបើឲ្យកូនគួរកុំឲ្យអស់បើគ្រូខ្លាំងពូកែយ៉ាងណាក៏គេមិនបង្រៀនក្បាច់គុណឲ្យសិស្សនឹងតល្អដែរគេទុកលក្ខមកស្នៀតដើម្បីសម្រាប់អាកូនសិស្សអកតញ្ញូណាម៉ែឪក៏ដូចគ្នាដែរត្រូវទុកមកស្នៀតគឺថាដីបដ ாய் 2ម៉ែត្រទៅតឹងកន្លះម៉ែត្រ
បើយើងចែកគេអស់តែស្លាប់គេមិនឲ្យកប់ដីនឹងទៀតអញ្ចឹងយើងត្រូវទុកមួយស្នៀតនឹងទុកកប់ខ្លួនឯងនិយាយនេះស្អីក៏កណាដែរអាមនុស្សនិយាយលោកនិយាយឌឺសោះណាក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 ណាហឹមអញ្ចឹងស្អីនេះឲ្យមាត់សើចបាត់អស់អូព្រិចមើម៉ែនៅពីថ្មិញងាប់អឺអូអើយវល់មុខអើខ្យល់ចាប់អើយវល់មុខអើយចាំងបានយកដៃបាត់តិចតែឆ្ងល់គាត់បាត់ស្អីស្មាថ្មិញមាសថ្មិញអីច្រើនណាស់ណាមើលសោះពីប៉ិនកំមើណាមើខ្សែដៃជៀនអីខ្សែកអីមកមហឹងអត់បានទេហើយនៅម្នាក់ឯងទេហើយប្តីនៅដែរនៅកំមុំទេអូនៅកំមុំទេអូលោកនៅក្រោយនេះក៏កំលោះដែរខ្ញុំអើយាយាយអើយថ្លើមអាយថ្លំថ្លៃចុះបើថ្លើមវាថ្លៃអីមិនក៏មិនទិញសួតស៊ីតែញាស់គាត់គាត់កាន់តំណប់ជើងឡើងទៅបាត់ឥឡូវប៉ិនក្នុងមុខនេះនិយាយមិនក៏មិនថយទេនិយាយអញ្ចឹងក៏មិនខឹងថាមិនក៏មិនខឹងតិចគូកម្មឯងយោឮតែអញ្ចឹងខំអសោកចិត្តប្រកាច់ហ្នឹងមែនណាណាអញ្ចឹងបានថាស្ដាយត្រង់ថាពេលដែលកូនខ្លះកូនខ្លះដឹងគុណចំពេលដែលម៉ែឪអត់នៅខ្លះទៀតម៉ែឪនៅហើយប៉ុន្តែខ្លួនឯងអត់ខ្វល់ទេដូចអាត្មាចំណាំនិយាយរឿងមិញហ្នឹងងប់រស់ជាមួយកូនបើដល់តែពេលគេខឹងចិត្តគេអន់ចិត្តមានអីគេធ្វើផ្ទះឲ្យម៉ែឪមិនម៉ែមិនម៉ែឪឯងឪអត់នៅហ្នឹងនៅតែម៉ែឲ្យនៅខ្ទួមតូចមួយចឹងទៅថ្ងៃណាគេអន់ចិត្តរឿងស្អីគេជេរចឹងទៅគេជេរគាត់ទៅហើយគាត់នៅខ្ទួមនោះហ្នឹងជួបអាត្មាហ្នឹងយំដាក់អាត្មា2ដងជួប2ដងយំ2ដងថ្ងៃមួយគាត់ទទួលប៉ិតទៅដល់ថ្វាយអង្គមអាត្មាលោកចៅអើយកាលណាសុំសួរមួយមើលណាសួររឿងអីយាយសួរចេះសួរថាកូនគេស្ងោមាន់ហើយគេយកជូនកាលណាហើយកាលណាខឹងវាមកហើយកាលណាមិនស៊ីហើយកាលណាហ្នឹងបាបអត់គុណគេសួរបបផ្លាក់បបផ្លុងអញ្ចឹងព្រមស៊ីសិនអីវិញអត់នៅរៀងធ្វើតណើបតណើបនោះហ្នឹងដល់ពេលហើយសួរយាយឯងហេវហេវដែរតែខឹងវាពេកវាមិនស៊ីខឹងមិនស៊ីកណាខឹងពេកអាត្មាដល់ព្រមស៊ីសិនអត់ដាក់សិននោះហើយហេវដែរអន់ចិត្តព្រោះកាមមុនអាកូនភាសាប្រុសហ្នឹងវាអត់ចេះជេរទេដល់ពេលកូនគាត់កូនស្រីពូជេរជេរអានោះជេរតាមប្រពន្ធវាជេរនោះយាយនោះខឹងចិត្តថាបាបអត់គុណនឹងគ្មានបាបគ្មានបនស្អីទេគ្រាន់តែថាវាអត់ប្រយោជន៍ត្រង់ថាអាបានរបស់ហូបហើយមិនចេះហូបនេះវាអន់អាកន្លែងនេះយាយឯងអន់ហ្មងអាត្មាទៅថាដាក់សិនទៅសល់ឆ្អឹងចឹងចាំយកឲ្យវាអញស៊ីមិនចូលទេអាយកទៅបានអស់សាច់ទេសល់ឆ្អឹងទេទៅកំណត់ចឹងចឹងឲ្យស៊ូហេវអត់ហេវហេវម៉មាហេវតែខឹងវាពេកលេបមិនចូលណែម៉ែអ៊ូចឹងម៉ែអ៊ូណាដូចម៉ែអ៊ូណាហើយជាពិសេសចាស់ចាស់ស៊ីផ្អែមម៉មអ
ឲ្យតែនិយាយផ្អែមល្ហែមបន្តិចបន្តួចទៅលុយមិនបាច់ជូនច្រើនទេតែ 5,000 ក៏ដោយយ៉ាងផ្អែមល្ហែមបន្តិចទៅផ្លែឈើ 3-4 ផ្លែឲ្យពូឲ្យស្មូតជើងថ្មីនោះនៅសុកម្បានរស់ស៊ីមានបានកាត់កាលបិលគុំសុកដុំរុំនេះសត្រូវពីមុខឲ្យហើយរុំលងសត្រូវមកពីក្នុងឲ្យហើយខ្លាយជាអំបិលអំបិលអំបិលត្រូវទឹកឲ្យហើយលេលក់ដល់កូនរស់ស៊ីមានបានទៅឯណាមកឯណាឈ្នះអស់មានសត្រូវឲ្យ 5,000 សោះឲ្យពោបដាទាញបដាទាញឲ្យមូមូឲ្យទាញទាញឲ្យមូមូឲ្យទាញឲ្យពោជាប់អាយ៉ះខ្វោកលុយអាយ៉ះជី២គ្រឿងប៉ិនសង្ស័យយាយហ្នឹងអំសូលមុខនេះមុខដូចមិនសូវស្រួលសោះខ្ញុំអឺយាយយាយម្ដងនេះមុខក្រាស់ដែរហ្នឹងថាឲ្យមិនក៏មិនថយឆ្ងល់បែបដូចស្រឡាញ់ឡុងចាន់ថាអើយស្រួលគុំយូរហើយអ្នកខែកកពួតនេះបងញឹកញឹកជាងគេបងឥឡូវថ្មីថ្មីនេះម្ដុំចាក់ក្រៃទីងមិនហើយពីរងទៀតព្រោះម្សិលមិញម្សិលថ្ងៃហីហើយថ្ងៃនេះសលមិញគាត់ទៅទទួលបនគេ4រងដឹងកញ្ញាខ្លះទេកលឹងម្ដុំទនុបកបសៅម្ដុំស្អីនៃអាណាភ័យតមាក់ភ័យតម៉ោងឯណាច្រើនមកមកញោមបននោះបនដល់កទេសនានោះទេរាល់ថ្ងៃនេះនិយាយត្រង់ដែលមើលសភូមិដែលមើលធមមើលអាស្អីទេហើយចាប់មីក្រូទេចាប់មីក្រូទេដឹងនិយាយស្អីស្ដាប់កើតកើតកើតអត់មិនបាច់មួនបាច់អីទេព្រោះអត់ដែលមើលហងតាំងចូលឆ្នាំមុនចូលឆ្នាំដែលមើលដែលអីហើយចាប់ក្បាលមីក្រូឃើញដល់មុខយាយយាយទេដល់មុខយាយយាយនឹងហ្មងខ្ជិលនិយាយច្រើនគេថាបើរោគធួយរោគក្នុងកាយបើរោគបាយរោគក្នុងឆ្នាំមែនមានអាចារ្យមួយគេបដៅលោកវត្តគេគេថាគុណឯងកុំខ្វល់ធ្វើសក្កេតនេះឡើងដោយសារកណាចាប់តាំងឯងមិនបាច់ខ្វល់មិនបាច់ចេះមិនបាច់ដឹងឯងរោគធួរោគអង្កាយរោគបាយរោគឆ្នាំហ្នឹងតោះមិនបាច់គិតមិនបាច់គួរអីទេរឿងស្អីក៏ដោយទុកនៅលើគេអាចារ្យចេះបានជួបបដាលផ្លោបើកឡានបុកឲ្យងាប់ញោមកំណត់ចេញមកយកលោកធ្វើជាអាជីវករឯណាលុយកឋិនអីបានមកបាត់បានមកបាត់ហើយបាច់សួរតាណាសួរអំបានមើលតែចង់ប្តឹងសោកប្រឹបចំណាយ10,000មានលុយគាត់ណាលុយវត្តគាត់នៅធ្វើគណៈកម្មការដែរនេះវាលុយអញ្ចឹងណាអាចារ្យវត្តខ្លះនឹងនិយាយផ្ដាំផ្ញើអីផ្ដាំផ្ញើអ្នកក្រៅប្រទេសព្រោះអ្នកក្រៅប្រទេសនឹងមានអាចារ្យខ្លះស៊ីលុយច្រើនដែរតាមដឹងព្រោះមានញោមខ្លះគាត់ឲ្យពរមានមកឥឡូវបដៅអាចារ្យនៅក្រៅប្រទេសបន្តិចនៅអាមេរិកនៅអីហ្នឹងអីវាផប់ចេះដែរអាត្មាហ្នឹងញោមម្នាក់នៅអាមេរិកប្រងតនីទៅហ្នឹងដាក់វត្តមួយហ្នឹងលើលបីថាគ្រូសក្កេតវត្តហ្នឹងគេយ៉ាណែនអាត្មាគេអត់ឲ្យគេអត់តនីអាត្មាទៅទេណែវាមានលោកឈួតចឹងទេថានៅខ្មែរទៅថាយ៉ាណែនគ្នាហើយថាវាអត់ដល់អាមេរិកហើយលោកអាមេរិកនៅឈួតទៀតថតទាំងវត្តថតឯកសារឯផ្ញើមកអាត្មាអស់ហើយដល់ញោមនឹងថាលោកនឹងគេអត់សញ្ញ័យអត់ធ្វើអត់រត់ការអីទាំងអស់ដល់សើបឲ្យដឹងទៅថាលោកនឹងគេយ៉ាណែនឡុងចាន់ថាអឺអឺទៅអញ្ចឹងទៅណាអញ្ចឹងបានខ្មែរយើងមានលោកតណើបតណើបច្រើនណាញោមរឿងតណើបមិនខ្សាយទេតណើបនិយាយអញ្ចឹងលោកនឹងគង់លឺគ្មានរឿងថាមិនលឺដឹងលឺនេះវាមានលោកឈួតអញ្ចឹងដែរណាហើយយ៉ាណែននេះយ៉ាណែនឡុងចាន់ថានៅស្រុកខ្មែរហ្នឹងស្អីមានស្អីនឹងគាត់ទៅឃើញឡុងយន្តាទេសនាញឹកបន្តិចគេមិននេះមិននេះនោះលេយ៉ាណែនអញ្ចឹងបានតែខ្មែរយើងវត្តនៅក្រៅប្រទេសមួយចំនួនតដើមគ្នារឿងសង្គ្រាមហ្នឹងក៏ខ្លាំងដែរបើតាមដឹងតដើមគ្នាបានធ្វើធំប្រកាន់បកប្រកាន់ពួកបុស្សជាលោកឯនោះធ្វើឈួតឈួតអញ្ចឹងទៀតអាត្មាឆ្ងល់ចេញមកភ្លើមកតណើបហ្នឹងលោកនោះបានទៅដល់វិញសូត្រមន្តឲ្យអត់យកលុយមរៀលមែន
វាចេញមករតេរតេអញ្ចឹងខ្ញុំអាត្មាដល់អញ្ចឹងអស់សំណើចដែរថាលោកនៅខ្មែរទៅយ៉ណែនឡុងចន្ទថាទេសនាញឹកគេយ៉ណែនចេះចុះគេឃើញឡុងចន្ទថាល្បីដល់អាមេរិកហើយនៅមានលោកស្គូតជ្រូកអញ្ចឹងទៀតវាមានអញ្ចឹងទៀតខ្ញុំអញ្ចឹងបានថាពិបាកដែរអារឿងចណែនឈ្នានេះខ្មែរយើងមិនចោលក្បួនទេអញ្ចឹងបានរោស៊ីអីមិនសូវមានកំណើតអីគេហើយជាពិសេសអារោស៊ីបច្ចេងបងប្អូនខ្លួនឯងនេះស្គួតសុតហ្មងហើយរោស៊ីបច្ចេងនេះក៏បច្ចេងប៉ុន្តែអាមួយនៅនេះអាមួយនៅនោះយើងឃ្លាតគ្នា30 40គីឡូអាខ្លះទល់មុខគ្នាហើយរោស៊ីបច្ចេងបងប្អូនខ្លួនឯងដូចស្គួតអញ្ចឹងមានត្រាំត្រូវអីបន្តិចទេមានចេះផ្ដល់ឱកាសឲ្យគ្នារស់អីបន្តិចអត់អាគ្នាអត់រស់ស៊ីមុខលបតូចមុខលបតូចដល់ឃើញគ្នារៀងកាក់កោបើឯងមានលុយចំណាយអាដើមធំពេញឲ្យច្រើនមកលក់កាត់មុខគ្នាហើយគ្នាដល់មិនដឹងលក់អីមិនទេគុណកណាបတ်ចោលបដ ாய் ព្រោះលក់លក់មិនតាន់គេព្រោះគេវាដើមធំឯងវាដើមតូចហើយដល់ស៊ូទៅត្រមិនពោះមួយប្រពន្ធហើយប្រពន្ធពោះមួយណាហើយប្តីហើយប្តីសាច់ថ្លៃនេះវាតើចេះវិញគេថាអត់ចោលក្បួនទេក្បួននឹងអីរកស៊ីដល់ថ្នាក់បងប្អូនខ្លួនឯងចង់មានរហូតដល់តែផ្លេចគិតអញ្ចឹងវាប្របាកដែរញោមវាមិនត្រឹមត្រូវសោះហើយរហូតដល់បួសលោកហើយលែងទៅយ៉ាណែនគ្នាឯងចេះអាត្មាអត់ដាល់ខ្វល់ទេញោមបិណ្ឌកន្លែងណាមិនដំណងអាត្មាបាញ់ហើយអត់ទុកទេដាក់ឯងម៉ាំងម៉ាំងឲ្យកែប្រែហើយបើថាល្អចូលរួមត្រេកអបើល្បីជួយអបើថាមិនល្បីមានតែជួយអណិតតែក៏មើងងាយអាត្មាមើងងាយអត់បានទេនិយាយដើមអាត្មាតាមសាទេអាត្មានិយាយវិញ10ដងហើយ10ក្រេទៀតហើយនិយាយឲ្យមហាជនទាំងអស់បានឮទៀតដោយរឿងចឹងចឹងបានមើលមិនសមឲ្យណែនអាត្មាអីចេះចុះអត់ទំនងគិតទៅគិតឲ្យសមទៅអត់ទំនងចេះចេះអីហ្នឹងហើយឯគណៈកម្មការអាចារ្យវត្តអីក៏ចឹងដូចអាត្មានិយាយថាគុណឯងរោគធោរោគតែក្នុងកាយរោគបាយរោគឆ្នាំងនឹងអញ្ចឹងបានន័យថាលោកនឹងគឺគេទុកដូចទីងមោងអញ្ចឹងហើយទីងមោងនឹងគឺទីងមោងប្រើថ្មទៀតបើថាគេចុចចាំដើរបើថាគេមិនតន់ចុចទីនៅឲ្យស្ងៀមឲ្យស្ងៀមកុំមាត់កុំកអីសោះចង់គេធ្វើអីក៏បានដែររហូតដល់មានវត្តមួយនោះដល់ទៅពេលចាំបសាហើយប្រងក្រាលកឋិនគេអត់ឲ្យលោកនៅវត្តនឹងក្រាលកឋិនគេចង់ឲ្យលោកវត្តផ្សេងមកក្រាលកឋិនដល់ឡាម្ចាស់កឋិនគេដឹងរឿងគេថាបើមិនអោយលោកចាំបសានឹងក្រាលគេយកកឋិនគេនឹងទៅហែទៅវត្តផ្សេងវិញហើយអ្នកណាអ្នកធ្វើអញ្ចឹងគណៈកម្មការនឹងឯងអ្នកបញ្ជាលោកអញ្ចឹងទៀតយ៉ាឡូវចិត្តងប់ហើយតានឹងព្រោះមនុស្សតែកំណត់អក្រក់រស់មយូរទេញោមទេវតាបារាមុខហើយហើយបើឈឺក៏ឈឺងាយងប់ឯនៅថាក់ថើកថាក់ថើកនៅនោះដល់ក្អកក្អួតក្អកក្អួតនៅនោះមកមកអស់លុយអលីងអានឹងបានងប់ចឹងបានថានឹងដោយសារធ្វើអំពើមិនល្អហើយជាដឹកនាំគេមិនឲ្យគេធ្វើល្អមកធ្វើល្អធ្វើបុណ្យធ្វើកុសលជួយកសាងរៀងគេអញ្ចឹងចុះបានលុយមកមិនចាត់ចែងក្នុងវត្តទៅធ្វើផ្ទះឯងណាឆ្កួយចឹងទៅមិននិយាយតែអាចារ្យអីទៅតែលោកក៏អញ្ចឹងដែរទេមិញនោះនិយាយរឿងលោកម្សាហើយរឿងលោកបោកប្រាស់ណាលោកនិយាយរឿងម្សាទៀតចុះឲ្យជ្រះក្អែលប៉ុន្មានលោកយើងនេះទេលោកគេផ្សេងបានលុយកឋិនបានលេខបានកើតឧបមាថា20000 10000កសាងអញ្ចឹងទៅសល់10000ធ្វើផ្ទះឲ្យម៉ែអ៊ូធ្វើបងអើយអញ្ចឹងទៅអីសក្កិយវត្តខ្លះហ្នឹងធ្វើសក្កិយតាមមួយឆ្នាំ2អីទេសនាគ្មានអាណាមន់ទេសយូរយូរខ្មោចងាប់មួយឲ្យមកគេ70000វិញហ្នឹងសូត្រមន់មកផ្ទះ20000 30000ឯលេងមានដល់លាឡានជីឲ្យមានដល់ផ្ទះម៉ែអ៊ូឲ្យមានគោ6 7ប្រវាសក្នុងភូមិអញ្ចឹងបានន័យថាមិនធម្មតាទេខ្ញុំតាមដានឲ្យដឹងទៅគឺកំណត់
អាពួតសុតសាតមកហើយចឹងបានខ្លះហ្នឹងគេចង់អើយចង់មកមកខ្ញុំចង់ធ្វើធំចង់ធ្វើគ្រូសិក្ខាបើនេះនិយាយតែអ្នកស្មោះត្រង់អត់និយាយទេណាបើថាអ្នកដែលវិជគឺអាត្មាថាហ្នឹងគឺត្រូវឯអ្នកវិជបើថាអ្នកស្មោះត្រង់អត់អីទេដោយអង្គខ្លះហ្នឹងលោកធ្វើមេមែនប៉ុន្តែលោកអត់កំណត់វិជទេបច្ច័យ4ទាំងឡាយលោកបានមកដោយសារពុទ្ធបរិស័ទសប្បុរសអ្នកមានចិត្តឆ្ងាយគេអាណិតគេប្រកេនគេអីចឹងគេឧបត្ថម្ភគេអីចឹងអាហ្នឹងចូលរួមត្រេកអរប៉ុន្តែខ្លះទៀតអត់ទេគ្មានអ្នកមានណាមកប្រកេនទេស៊ីតលុយកសាងសុទ្ធទៅមកប៉ុន្តែអាស៊ីលុយកសាងហ្នឹងរស់មិនសូវយូរខ្ញុំការឲ្យមួយឆ្នាំពីរច្រើនដល់ងាប់ចោលប្រពន្ធអានេះចឹងខ្សែកប្រពន្ធកូនដៃឲ្យលាយខ្សលដូចអំបិលត្រូវទឹកព្រោះរបស់ក្ដៅក៏ហាយយកធ្វើអ្នកមានកើតទេអានឹងអាត្មាឃើញ2 3ហើយអានឹងឃើញផ្ដាល់ភ្នែកហើយដឹងច្បាស់អញ្ចឹងបានថាកុំប្រាថ្នាអីអញ្ចឹងនោះហើយម៉ែហ្នឹងក៏អញ្ចឹងដែរថាឃើញកូនអីធ្វើសក្កិធ្វើអីអញ្ជូនអីទៅហ្នឹងកុំត្រេកអរមកពេកអានឹងអញ្ជូនដុំថ្មយកទៅទុកផ្ទះយើងហ្នឹងឲ្យទូលហែកទាំងអស់គ្នាហើយយើងមិនដឹងទេឲ្យញឹមអញ្ចឹងទៅនេះអាត្មាគ្រាន់តែផ្ដាំផ្ញើប៉ុណ្ណឹងកុំត្រេកអរនឹងអារបស់ក្ដៅក៏ហាយរបស់ណាដែលកើតឡើងដោយធัวបានមកដោយធัวកម្លាំងញើសឈាមខ្លួនឯងបានមកដោយបច្ច័យ4ប្រឹងប្រែងខ្លួនឯងសច្ចរិតត្រឹមត្រូវអានឹងវាសុខចម្រើនទាំងខ្លួនឯងផងចិញ្ចឹមម៉ែឪក៏សុខចម្រើនទាំងម៉ែទាំងឪផងហើយបើថារបស់នឹងមិនបានមកដោយធัวកើតឡើងដោយធัวទេខ្លួនឯងក៏មានបញ្ហាចិញ្ចួនឲ្យម៉ែឪដូចនាំឲ្យម៉ែឪទម្លាក់ក្នុងជ្រោះដ៏សែនជ្រៅនឹងអាត្មាប្រាប់ឲ្យដឹងទៅហើយចំពោះញាតិញោមវិញក៏អញ្ចឹងដូចគ្នាណាធ្វើការងារអីឲ្យសុចរិតឲ្យត្រឹមត្រូវកុំឲ្យវាចពីព្រោះអាផ្លូវវាចនេះត្បិតតែគេមើលមិនឃើញតែយើងដឹងខ្លួនឯងហើយតែដឹងខ្លួនឯងហើយពេលដែលចិត្តស្លាប់ទើបក្តៅក្រហាយខ្លួនឯងអ្នកខ្លះធ្វើអាក្រក់ណាពីដើមឡើយអត់នឹកឃើញអីបន្តិចណាគិតថាវាសុបាយគិតថាវាសនុកគិតថាវាស្រួលប៉ុន្តែដល់តែពេលឈឺចិត្តស្លាប់ផ្លឹកម្ដងនោះណាស្រែកហៅឲ្យគេជួយលេចជួយកើតមានអ្នកខ្លះណាចិត្តស្លាប់ធ្ងន់ណាស់កូនអើយធ្ងន់ណាស់ជួយម៉ែជួយឪអាហ្នឹងគាត់យកដីគេនោះឃើញទេអាហ្នឹងវាពិបាកអញ្ចឹងញោមអញ្ចឹងដើម្បីឲ្យយើងគ្រប់គ្នាវាស្រាលខ្លួនបន្តិចធ្វើអីឲ្យវាត្រឹមត្រូវឲ្យវាស្មោះត្រង់ត្បិតថាផ្លូវត្រង់វាមិនសូវមានអ្នកដើរប៉ុន្តែយើងគួរតែដើរផ្លូវវាមានលឿនប៉ុន្តែវាអាលាយក៏លឿនដែរផ្លូវត្រង់វាមានយឺតប៉ុន្តែមានទេវតាគេតាមថែរក្សាណាញាតិញោមស្ដាប់ឲ្យច្បាស់ណាកុំនិយាយលេងនិយាយសើចផ្លូវវាគេដើរច្រើនវាមានលឿនតែវាមិនប្រកបដោយសុភមង្គលទេផ្លូវត្រង់មិនសូវមានអ្នកដើរតែបើយើងដាច់ចិត្តថាដើរក៏មានទេវតាគេតាមថែរក្សាមនុស្សទាំងឡាយគេស្រឡាញ់ចូលចិត្តត្បិតថាវាយឺតយូរតែទីបំផុតបានមកវិធិដ្ឋេជរកាលដូចរបស់ណាដែលបានមកលឿនរបស់នោះទៅវិញក៏លឿនដែររបស់ណាដែលបានមកដោយលំបាកបើលបេះទៅវិញក៏មិនងាយដែរអាហ្នឹងមិនខុសអីអ្នកយកប្រពន្ធទេអញ្ចឹងមែនទេញោមប្រពន្ធតិចរកបានតិចរកបានថាអារបស់ណាដែលរកបានងាយទៅវិញក៏ងាយដែរគេមិនស្មោះជាមួយយើងរហូតទេ
ចឹងបើសិនជារកគូអនាគតមើលអ្នកណាដែលចេះត្រំពាក្យឆ្លោះចេះអត់ចេះឃ្លានចេះស្លូតចេះកាចេះខ្លាចចេះហ៊ានចេះខ្មាស់ចេះអៀនកាចមានប្រាជ្ញាណាណាណាកាចហ្នឹងកាចឲ្យវាត្រំត្រូវកាចឲ្យវាត្រង់មិនមែនចេះតែកាចកាចទេអាហ្នឹងយកទៅជាអនាគតគឺសុខចម្រើនទាំងអស់គ្នាហើយជាពិសេសគឺជាអ្នកដឹងម៉ែដឹងឪដូចពេលហ្នឹងអញ្ចឹងយើងជុំគ្នាអញ្ចឹងទៅណាប៉ុន្តែសោកស្ដាយត្រង់ថាគាត់មិនមានជីវិតប៉ុន្តែទោះយ៉ាងណាក៏កូនចៅធ្លាប់ចិញ្ចឹមគាត់ដែរកាលគាត់នៅមានជីវិតព្រោះខូបនេះខូបប្រមាណឆ្នាំញោមប៉ុននេះមានចាំហ្នឹងអូជាង10ឆ្នាំហើយចឹងបានន័យថាពីមុនពីមុនមកគាត់ក៏ធ្លាប់ធ្វើបន់ធ្វើកសលអីច្រើនហើយដែរតែដល់ពេលគាត់អស់ជីវិតទៅក៏នៅតែប្រពន្ធនៅតែធ្វើតាមលទ្ធភាពតាមអវ័យដែលកូនចៅធ្វើបានឥឡូវគាត់ធ្វើបានដោយបំណងបច្ច័យ4បច្ច័យ4នេះអាម៉េចបានគេចូលចិត្តធ្វើអ្នករស់ក៏ត្រូវធ្វើអ្នកស្លាប់ក៏ត្រូវធ្វើឲ្យដែរពីព្រោះយើងពិចារណាខណៈដែលយើងកើតញាតិញោមដឹងទៅដឹងខ្លួនឯងថាកើតមានយកអីមកទេមានយកខោអាវមកទេមានយកចិញ្ចៀនមកទេអត់ទេហើយស្លាប់ទៅវិញមានយកចិញ្ចៀនទៅបានទេចុះបើទៅមិនបានដែរឲ្យខំពាក់ធ្វើអីមិនដោះប្រកែងលោកឲ្យហើយទៅពូយើងយកទៅមិនបានទេទ្រព្យសម្បត្តិនេះវាគ្រាន់តែជ្រុំជ្រែងយើងបច្ចុប្បន្នហ្នឹងឲ្យវាថ្កុំថ្កើងទ្រព្យសម្បត្តិហ្នឹងវាជាអាវុធមុខ2ណាញោមឲ្យយើងថ្កុំថ្កើងដោយសារទ្រព្យសម្បត្តិឲ្យយើងថោកទាបក៏ដោយសារទ្រព្យសម្បត្តិហ្នឹងដែរថ្កុំថ្កើងយ៉ាងម៉េចថោកទាបយ៉ាងម៉េចបើសិនជាយើងចេះចាយទ្រព្យសម្បត្តិតាមផ្លូវត្រូវផ្លូវត្រង់តាមមាគាពុទ្ធសាសនាដែលព្រះអង្គសម្ដែងថាការចាយហ្នឹងមិនអីញោមទេដល់តែចង់ដាច់គូតមីក្រូមានល្មមឯណាញោមមិនធម្មតាទេណាអ៊ុំអីគេមន់ណាអូមនរត់តាក់ខ្សែសង្ស័យអាមនហ្នឹងអត់រួចខ្លួនឥឡូវហើយមនហ្នឹងណាចឹងបានថាសំបីតាមនក៏ចេះរំខានលោកទេដែរខ្ញុំហើយចោះតម្រាមមនុស្សរឿងអីញាតខ្ញុំពះចុកដៃអីតលាក់ដៃទៅខ្ញុំអង្គុយធ្វើធម្មតាធ្វើដូចយើងនិយាយគ្នាលេងទៅដូចធម្មតាទៅមិនបាច់ចាំសាពះបាច់ចាំអីទេព្រោះអាត្មាវាមិនសូវចូលចិត្តប្រមាណទេសាពះច្រើនពេកនេះពេលតែដបងបានហើយដល់ពេលបាន10នាទីអី5 10នាទីយើងទម្លាក់ដៃអង្គុយឲ្យតត្រង់ទៅព្រោះចាស់ចាស់ហ្នឹងដឹងហើយថាដៃអីហ្នឹងក៏វាមិនសូវជាប៉ិនប្រមាណទេសាពះចុកមកហើយខ្ញុំតែបើលុយវិញកានងប់ចោលប្រមាណលៀនក៏មិនខ្វល់ដែរដៃមកខាងចុកមកខាងចុកមកខាងប៉ិនខេតតកែវនោះទេណាមិនខេតកែបនេះទេនេះខេតកែបទេខ្ញុំហ៎អើខែតកែបអ្នកខែតកែបមុខដូចកែបអមិញកែបហ្នឹងកែបកង់តែចាស់ទេណាមិនកង់ថ្មីអើគេណាអូកែបសេះសអីសេះសនេះស្អាតមកមកញោមសេះនេះសេះនេះបើសិនជារត់កើតអីដូចសេះធម្មតាវិញអស់តោះហើយញោមបាច់ជិះយន្តហោះទេសេះនេះ
គឺហោះឯងតែមកចឹងបានថាឥឡូវសូមឲ្យយើងទាំងអស់គ្នាពិចារណាថាយើងកើតមកអត់មានយកអីមកតាមទេតែលុយ100មួយរៀលក៏គ្មានខោអាវក៏គ្មានចិញ្ចៀនខ្សែកគឺគ្មានទាំងអស់គ្មានអ្នកណាយកអ្វីមកតាមទេពេលដែលយើងអស់ជីវិតទៅវិញក៏គ្មានយកអ្វីទៅបានដែរទាំងលុយកាក់ក៏យកទៅមិនបានមាសប្រាក់ក៏យកទៅមិនបានផ្ទះសំបែងដេកនៅរាល់ថ្ងៃក៏យកទៅមិនបានគោក្បីក៏យកទៅមិនបានដើមឈើស្រែចម្ការច្បារដំណាំយកទៅមិនបានគ្រប់រឿងទាំងអស់អត់មាននរណាមួយយកទៅបានទេកើតមកទទេពេលទៅវិញក៏ទទេដែរអ្វីដែលជារូបគឺយកទៅមិនបានទាំងអស់កើតមកទទេទៅវិញក៏ទទេតែវាមានពីរទៅតាមគេហៅថានាមធម៌វាមិនមានរូបគ្រាន់តែជាឈ្មោះបន់មួយបាបមួយប៉ុណ្្នឹងទេអញ្ចឹងញាតិញោមខ្លះក៏ចង់ដឹងក៏ចង់ដឹងថាប្រហែលកណានឹងទៅឯណាមកឯណាអស់ជីវិតទៅណាបើសិលវិញសុំរហូតសិលជា10ឆ្នាំជាងហើយម្ដាយសម្លាប់សត្វអីមួយទេគុណអើយកណានៅមួយកូនកូនក៏ចិត្តធូរចិត្តនិយាយអួតមុខលោកធ្វើដូចគ្រាន់បើតាមពិតមន់គេដើរកាត់ផ្ទះចោលទៅបាក់ជើងឯវិញមើលអត់ឃើញមើលដាក់កាជើគ្របឯដាក់ដុំថ្មពីលើម្ដុំទៀតឯមុខដូចយាយនេះយាយម្ចាស់បនទៅដូចអត់មានរឿងអីកើតឡើងដឹងផ្លឹកទៅឯណាទេនេះនៅពីមែនមិញបងដកចោលល្អឯវិញអត់ទេទុកអញ្ចឹងបបាក់ហ្នឹងឯទៅខំសាយគុំហ៎អាណិតយាយនឹងដល់ហ្នឹងមើលកោជ្រូកណាគេងាប់ងាប់ហើយយកមកដាក់ឲ្យគាត់ទៅព្រោះអត់អត់ទេតាអស់ថ្មិញបាត់សេដ្ឋកិច្ចណាអាសេដ្ឋកិច្ចចਿੰចូលគឺសំខាន់មកមាត់ហ្នឹងហើយបើដាក់សាច់គោទៅក្អែមកវិញសាច់ជ្រូកទៅក្អែមកវិញឲ្យបានតទឹកมันតើណាมันអេតេបេសនិយាយប៉ុណ្្នឹងឯងប៉ុណ្្នឹងមកញឹមទៀតណាចង់ខ្សែខ្លាចបាត់អីហេមិនស្រួលចង់ខ្សែអញាយអញចង់ខ្សែអាបាត់សាច់បាត់អីអស់ទេអញាយអញណាទេមករោងនេះឌឺនិយាយនឹងយល់ឲ្យស្ដាប់អត់ឮទេនិយាយថ្ងៃអត់លឺទេអើអីនិយាយថ្ងៃអត់លោតស៊ឺអត់លឺសោះហ្មងចឹងអាយដឹងទេអាម៉េចវិញនេះលោកអើយលោកមានកម្លាំងនិយាយទេដល់ម៉ាក់ម៉ាក់ហ្នឹងអីមកស្រុកមានតែមួយទេចឹងអីមកស្រុកមានមួយចឹងមែនអាយកូនអីនិយាយចឹងហើយមើលយាយនោះលៀនអណ្ដាតរហូតយាយនោះហើយស្ដាប់ធលលៀនអណ្ដាតយាយនោះកុំស្មានដល់លោកទេសនេះលោកមិនចេះមើលនេះមើលរហូតមែនលោកដូចលោកគេចាប់មីក្រូប៉ាច់អត់និយាយអត់មើលណាមានអង្គខ្លះចាប់មីក្រូបាត់ភ្នែកអ្នកមោតសៈភកវតោអរិហតោដល់ពេលអេវាំងមើលតណប់ជើងបាត់អស់លីងនេះអាត្មាអត់ទេមើលអញ្ចឹងឃើញទាំងអស់និយាយណាមុខ
ដូចកំប៉ុងកោជន់អីក៏មើលឃើញយាយណាមុខដូចអារបៀបកែវបៃអីក៏មើលឃើញឃើញទាំងអស់អត់មានចន្លោះមួយអញ្ចឹងបានថាឥឡូវនេះយើងចូលមកដល់បញ្ហាយើងมันបាញ់ដាក់កង្ហាលទេខ្ញុំបាញ់ទេព្រោះថតសំឡេងចេះវាពិបាកពេលវានេះវាចូលនេះប្រដាប់ថតដល់អញ្ចឹងទៅវាលឺខ្យល់ឬដឹកខ្យល់ជុះអញ្ចឹងចឹងធំសិនមិនទេយូរទេខ្ញុំកន្លះម៉ោងអីអេវ៉ាំងហើយកន្លះម៉ោងព្រមហ៎ទេកន្លះម៉ោងព្រមហ៎ចុះញោមនឹងមុខក្រាស់មកហ៎យាយពីពីភ្នែកអេទឹកភ្នែកស្រក់អើមើលមុខដូចអាណាទៀះពីកភ្លៀងហ្នឹងមើលទៅរឿងសើចលង្ហើមភ្នែកអញ្ចឹងឲ្យសំមុខយាយហ្នឹងកន្លះម៉ោងស្អី40នាទីហ្នឹងលើស10ហើយឥឡូវដាក់គ្រប់មួយម៉ោងហ្មងទៅព្រោះយើងនៅនិយាយបច្ច័យ4ហ្នឹងបន្តិចឥឡូវយើងនិយាយអារឿងយើងនៅរស់នេះកើតមកទទេទៅវិញក៏ទទេដែរញោមកុំច្រឡំឃើញអ្នកមានខ្លះអាត្មាទទេសនាពេលស្លាប់ហ្នឹងកូនគេគេដាក់ក្នុងអាទ្រពអាទ្រពខ្នងអូគេណាប្រហែលជា500,000 600,000គេដាក់ទ្រពខ្នងដើម្បីឲ្យគាត់យកទៅចាយនៅនោះលុយដែលដាក់ទ្រពខ្នងហ្នឹងលុយហ្នឹងมันរួចពីចៅសង្កាត់ទេចៅសង្កាត់ញោមស្គាល់ចៅសង្កាត់ហ្នឹងវាមាន3ចៅសង្កាត់ចៅសង្កាត់ទី1អាចារ្យយោគីអណាគេចង់ដាក់លុយឲ្យឪដាក់ហើយអើយសពលើដាក់មឈូសឡូវណាណាចៅសង្កាត់ហ្នឹងមើលប្រុងជើងឲ្យហើយតែតាំងអើតមើលខ្មោចហ្នឹងមិនដាក់មិនឲ្យតំណងមិនតំណងទាញលេខទាញកើតបាន30,000-40,000ញុកលុយក្នុងកប៉ាវបន្តាមទៅអត់បាបទេព្រោះលុយខ្មោចព្រោះខ្មោចមានមតិណាអញ្ចឹងមែនទេញោមចឹងយកឲ្យសមមុខអាហ្នឹងទៅឯងចូលចូលប្រកេនលោកអស់ហើយបាត់ស្រួលហ្នឹងចៅសង្កាត់ទី1ចាយូគីហើយចាយូគីខ្លះនិយាយថ្លៃខ្ញុំអាម៉ាស្ដាប់នៅនោះគេប្រាប់ចាយូគីនោះចាយូគីនោះបនខ្មោចគេមហោគាត់ក៏សួរឲ្យខ្មោចហ្នឹងមានឲ្យក្រខ្មោចហ្នឹងថាខ្មោចហ្នឹងមានស៊ី20,000ចាំបើក្រស៊ីគ្នា5បានហើយព្រោះគ្នាអត់មិនបានអញ្ចឹងគាត់ថាកន្លែងខ្លះទៅ3ថ្ងៃបាន20,000មិនទេយាយខ្លះទៅមួយអាទិត្យបានតែ25,000ទេមួយអាទិត្យគេមករោម៉ែខ្ញុំបែបមិនស្រួលហើយតាឲ្យរត់ទៅតានោះទៅដល់ទៅឈួជើងយាយនឹងនៅតាមថែងនោះក៏អួតនោះនោះបានប្រហែលថ្ងៃបានមួយអាទិត្យ3ថ្ងៃឡើងអង្គុយយាយមើលចាយូគីយាយតាអូឯងកាបានវាទៅនេះនៅបបាក់អញ្ចឹងទៅយូទាំងមិនថាដល់អញ្ចឹងអាចារ្យគាត់ត្រំបានសួរបដ ாய் ខ្មោចមានអីក្រនេះចេះទៅវិញហើយម្សិលមិញនេះមានអ្នកនៅស្រីសធោគេទេមកអាត្មាប្រប៉ិនឹងសង្ស័យស្វឹងសាសអហ្នឹងមិនស្រួលអឺលោកអ្នកទេសនាហ្នឹងមែននឹងថាហ្នឹងហើយលោកអ្នកទេសនាអឺលោកឯងនេះឈ្មោះលោកឡុងយន្តាហ្នឹងហ្នឹងហើយលោកឡុងយន្តាហ្នឹងហើយនិយាយចឹងលោកអើយស្ដាប់លោកឯងទេរាល់ថ្ងៃគេថាណាស្ដាប់លោកឯងទេរាល់ថ្ងៃយើមើលតាប៉ុនម៉ែខ្ញុំជួលលោកឯងមកទេទៅជុំអានេះជួលលោកមកទេហើយនិយាយចឹងលោកយកប្រហែលលោកប្រាប់ឲ្យត្រង់មកមិនបាច់
ខ្មាស់អៀនអីទេតាធ្វើបន់គឺដល់ជួលោកឯងមកអាត្មាក៏ចាក់បដ ாய் តាមហ្នឹងណាហ្នឹងណាទៅរួស៊ីជួលោកអីមិនទៅវិញគេមិនប្រកេនមិនក៏ប្រកេនទៅគាត់កុំឲ្យទៅឲ្យតិចបានណាឲ្យច្រើនចេះទៅថាឲ្យតិចមិនលើក្រោយងាប់3នាក់ក៏មិនទៅទេអូស្អប់អារបៀបស៊ីខ្សែលើលោករហូតចឹងអាត្មាមិនចូលចិត្តទេមិនមកជាតិនេះមិនអស់អាណាស៊ីខ្សែលើបានទេអារបៀបមិនចង់បានណាចង់បានណាយាយៗចូលចិត្តព្រះអង្គអើយព្រះអង្គចូលតាមគេទេឲ្យមកម៉ោងកន្លះចង់ចេញក្អួតងាប់ព្រោះអាណាបច្ច័យ4ប្រហែល20ម៉ឺនរៀលហើយម្ចាស់បនគេអួតទៀតនោះអូយ20ម៉ឺនរៀលហើយញាតញោមអើយ20ម៉ឺនរៀលហើយបានតែចង់ឲ្យយកលុយនោះចោលចំមកកដាលមុខអត់គិតថាសាំងឯងអស់មកកដងជាងណាអត់គិតហើយធ្វើក្រានបើទៀតណាបានមិនធុះថែមទៀតហើយថែមទៀតហើយបាន40000ទៀតហើយនេះគេអួតណាគេអួតអាឯងមកក្រេចិត្ត1លានវិញឯងមិននិយាយហ៎បាន40000ទៀតហើយអាយ៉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 ាអូ40000ទៀតហើយនេះគេអួតអាត្មាគិតថាបែបគេថាគេអស់ចាតាហ្នឹងចុះក្នុងម្លងមកដៃឡងគេនិយាយចេញមកស្គួតស្គួតអញ្ចឹងវិញហើយអាចេះទៀតណាកូនកូនមន់អាត្មាចូលប្រហែល2-3ខែកូនកូនមន់នៅភ្នំពេញនេះនិយាយប៉ិតមិននិយាយលាក់លៀមទេមិននិយាយចង់បានស្អីទេតែបើឲ្យច្រើនក៏ល្អដែរព្រោះគាត់ថានិយាយកន្លែងហ្នឹងអូខ្មាស់គេជិញម្ដងមកតានឹងបានចិត្តកូននោះប្រងថែមប្រកេនលោកសាប់ម៉ាគេសញោម៉ាគេសញោអាត្មាអង្គុយលើគេហ្នឹងម៉ាគេសញោកូនគេប្រងថែម10-20000ទៀតទេបកេនលោកយកវាតិចពេកយកដឹងថាបកេនតិចដឹងកលោកនឹងបាញ់ដល់ពេលហើយហើយលេងតួម៉ែគេឲ្យញ៉ាមិនមកយាយនឹងក៏មិនធម្មតាដែរយាយនេះយាយនេះយាយនេះស្លបផឹកស៊ីដល់ងាយយាយនឹងមិនធម្មតាទេព្រោះអាត្មានិយាយត្រង់ត្រង់អញ្ចឹងបានស្អីគេអើយអាប៉ិមួយប្រឡំអាត្មាគេដាក់ថាលុងចន្ទថាបែកស្លុយគេសរសេរគេសរសេរឈ្មោះអសរខ្មែរគេដាក់ថាលងចន្ទថាបៃស្លុយញោមឯងឆែកមើលឃើញហើយមួយទៀតគេដាក់ថាម៉ែចង់លងចន្ទថាមកពីយើងនិយាយអារឿងអស់ហ្នឹងអារឿងដែលទេសនាចង់ងាប់ប្រកេន20000ហ្នឹងអេបងមកចឹងមែនអីមិននិយាយបើមិននិយាយហ្នឹងមិនបានចិត្តទេចឹងអាណាងវអុយមន់អីអារបៀបអាងលោកមិននិយាយមិននិយាយធ្វើលោកគេប្រកេនមិនក៏បានអើប្រកេនមិនក៏បានបានលោកចិត្តហ្នឹងទេតែគេនៅឆ្ងាយលេងកាត់ពីតកៅដល់កំពង់ឆ្នាំងហ្នឹងឯប៉ុណ្ណឹងបំមាត់ដៃអាយ៉ាស់មុខបាក់ថ្មិញអស់ហ្នឹងស្អប់អារបៀបព្រោះស៊ីកោលោកតេតែមិនអោយនិយាយលោកខ្លះលោកមិនហ៊ាននិយាយទេប៉ិនលោកស្បត់កោតងោលមិនលើក្រោយអត់ស្រួលខ្លួនទេញោមអត់ស្រួលខ្លួនបានឲ្យស្រួលខ្លួនបើទៅទេចិត្តងំ20000អត់ស្រួលខ្លួនតែញោមមានលោកខ្លះលេងលបាច់ចឹងដែររឡងចាត់ថាបាច់លេងលបាច់ដាក់ឲ្យម៉ាំងម៉ាំងប្រកាប់មុខចឹងហ្មងហើយរៀងបើមិននិយាយមិនជ្រះខ្អែលកុំអារបៀបចឹងឲ្យសមមុខអាអ្នកបកកើតហ្នឹងវាចំណែនឡងចាន់ថាហ្នឹងយូរឆ្នាំហើយហ្នឹងកាលពីមុនវាដាក់ឈ្មោះអសអង់គ្លេសឡងចាន់ថាវាប្រកាច់ប្រខូចបរោះរឿងត្រីសង់ខេត្តតកែវចេះអ្នកមិនដឹងគេថាអាត្មាអ្នកធ្វើវាតាមពិតអាថោកទៀបហ្នឹងសោះណាដល់ពេលហើយឥឡូវនេះវាប្រឡំទៀតវាដូរអសអង់គ្លេសចេញវាដាក់អសខ្មែរវាដាក់ថាឡងចាន់ថាបៃស្លុយអាហ្នឹងអាដែលអាថោកដោយផលិតហ្នឹងអាដែល
នេះមែនធម្មតាណាអាហ្នឹងជួបបដាផ្លោបើកឡានកន់ឲ្យងប់ឲ្យថយកន់ក្បាលវាបៃខួពេញផ្លោអាហ្នឹងព្រោះកំណត់វាមិនស្អាតទេអាហ្នឹងទុកនៅយ៉ាងរៃគេយ៉ាងរៃឯងឥឡូវនេះគេខំគេខំយកអាអីអាត្មាឆាន់កទួតឆាន់ស្វាយអីវាយកទៅបរោះចេះចុះមែនធម្មតាណាអាហ្នឹងអូតែជួបមុខច្បាស់តែដឹងតែផ្ទះនៅឯណាអត់រួយខ្លួនឯអាប៉ែហ្នឹងតាមធ្វើស៊ីឯងមកអត់មានទុកឲ្យរួយខ្លួនឯងមកប៉ាន់ប៉ាន់នេះអាស៊ីផុយអូនកំអោយដឹងមុខចាំទុកចោះអូនចាំមើលចោះណាចេញមកវាប្រកាច់ប្រខូចយើងទាំងនោះហើយញាតញោមខ្លាំដឹងគាត់ថាអីឡុងចន្ទថាដល់ថ្នាក់ហ្នឹងអីឡុងចន្ទថាអញ្ចឹងអីហើយឯងនេះមកអោយដឹងខ្លួនអីសោះចង់ដឹងច្បាស់លេខទូរស័ព្ទមានទេ0155156651ហ្នឹងទេមកហ្នឹងហើយទេមកមានបញ្ហាអីទេចង់ដឹងច្បាស់ក៏មករបៀបធ្វើជាមនុស្សហើយខូរីខូឆ្កែអញ្ចឹងលេខដើរប្រកាច់ប្រខូចគេអញ្ចឹងវាមិនសមបើថាវាពិតប្រកបមែនគ្មានបញ្ហាបាទនេះមែនមនុស្សណានិយាយស្រាលស្រាលមិនបានទាល់ដាក់មួយម៉ាត់អាយ៉ាស់ខូខ្វោកហ្នឹងបាទហ្នឹងនិយាយបើប៉ុណ្្នឹងវាឈឺចុកចង់ងាប់អាហ្នឹងមែនធម្មតាណាប៉ះលោកណាស់បានប៉ះលោកនេះអូនឯងអត់រួយខ្លួនទេអូនមើលមុខច្បាស់ណាកុំចេះហេអានាងនឹងហើយចង់ប្រកាច់ចង់ប្រខូចអើយមើលកាយមនុស្សហ្នឹងហើយមើលប្របេម៉ត់ឡុងចន្ទថាតើវាមានបច្ច័យប្រមាណទៅទៅមើលកន្លែងហ្នឹងណាកុំចេះតែដើរអីណាដូចអង្គផ្សេងអីគេប្រកាច់គេប្រខូចអីលោកមិនសូវម៉ត់មិនសូវក៏អីលោកនេះអត់បានទេតកដាលចំណុំចំណោមមហាជនណាក៏និយាយដែរតែដល់ពេលនិយាយគឺនិយាយអត់មានទុកដល់ស្អែកទេហើយនិយាយឲ្យម្ដាលឈឺក្បាលទេវាយ៉ាងច្រើនវិលមុខបន្តិចបន្តិចលៀបប្រេងខ្យល់បាត់ហើយនេះប្រាប់យកតបុនទៅមិនថាលើកក្រោយកុំចេះហ៊ានថ្លើមធំចឹងទៀតហ្នឹងហើយហើយម្ដាលចាវទៅបើចង់ដឹងច្បាស់អាចជួបគ្នាបានទៅវត្តភ្នំបរិយទៅហ្នឹងហើយតើចង់ធ្វើអីធ្វើទៅតើទៅហៅគ្នាទៅ12នាក់ទៅប្រាប់កន្លែងឲ្យទៅទៀតនៅឲ្យរៀងអាហ្នឹងកុំថ្លើមធំងំពេកម៉ែឪមិនចេះបដៅទេដើរធ្វើចឹងចឹងអីវាខ្មាស់គេណាអណិតម៉ែអណិតអើកើតជាកូនកូនមិនបានល្បីដូចគេថោកទាបឲ្យដើរប្រកាច់ប្រខូចគេថោកដូចឯងដែរអានេះខ្លួនឯងថោកមកទាញគេថោកវាមិនល្អទេណាញោមកុំរៀនឲ្យសោះធ្វើចឹងចឹងបដែបដៅកូនញាតញោមទាំងអស់គ្នាឃើញគេមានឃើញគេល្បីជួយអរឃើញគេក្រជួយអណិតនឹងបានល្អអាឯងខ្លួនឯងវាមិនកើតឲ្យឃើញគេវាកើតចង់ទាញឲ្យគេនឹងមិនកើតដូចឯងដែរវាមិនល្អមនុស្សចឹងចឹងអាហ្នឹងវាមិនខុសអីអារឿងអ្នកមានរស់ស៊ីអាឯងរស់ស៊ីមានកំពុងឡើងដោយកម្មយាដើមមានអាខូចនោះទៅចាក់រុកប្រពន្ធឯងណាអូយមិនកើតទេប្តីហ្នឹងប្តីហ្នឹងមានស្រីអីប្តីហ្នឹងចេញចុះហើយគ្នាកំពុងរស់ស៊ីមានសោះណាដល់ពេលជឿតាមគេចាក់រុកឯកើលែកើតឆ្លោះគ្នាលេងលះគ្នាតបានអាហ្នឹងដោយសារតែអ្នកដតីចឹងបានពាក្យមួយគេថាភ្លើងក្នុងកំណំចេញក្រៅភ្លើងក្រៅកំណំចូលក្នុងយើងស្ដាប់ពិចារណាឲ្យច្បាស់រឿងប្តីប្រពន្ធមិនមែនការមួយថ្ងៃឲ្យលេងគ្នាឲ្យស្អែកការទៀតទេត្រូវក្តាប់ឲ្យជុំសិក្សាឲ្យដល់កុំចេះតែជឿប្តីប្រដាស់អានឹងផ្ដាំអញ្ចឹងឥឡូវនិយាយរឿងយើងវិញទៅស៊ីហូរកន្លែងជាប់បដៅអាអ្នកបឡំអាត្មាប៉ណ្ណឹងសិនបានហើយតែប៉ណ្ណឹងវាដេកលេងលក់អាហ្នឹងនេះព្រោះឡុងចន្ទថានិយាយទៅដូចកាក់ក្បាលនឹងវថាវិញអញ្ចឹងព្រោះមិនមែននិយាយធម្មតាដូចគេណាសម្ដីចេញទៅទង្គមទង្គមអ
ឥឡូវគាត់រត់ផ្ដែផ្ដាំញាតញោមយើងបន្តទៀតចូលដល់បញ្ហាយើងណាយើងនិយាយឲ្យឆ្លៀតដាក់វាមិនបន្តិចទៅព្រោះកុំឲ្យវាថ្លើមធំអាហ្នឹងឥឡូវយើងនិយាយរឿងយើងវិញទៅសៀរកន្លែងចប់ចឹងបានថាគ្មានអ្នកណាស្លាប់ទៅយកអីទៅបានទេកើតមកទៅទេក៏ទៅវិញក៏ទៅទេដែរលុយកាក់ប្រាក់កាសទីបំផុតចោលនៅលើផែនដីនេះទាំងអស់អញ្ចឹងបើយើងនៅមានជីវិតយើងគួរធ្វើអាមាសប្រាក់ដោយអាត្មាថាអាចធ្វើយើងឲ្យថ្កុំថ្កើងក៏បានអាចធ្វើយើងឲ្យថោកទាបក៏បានបើយើងមានលុយហើយយើងចាយក្នុងផ្លូវខុសប្រព្រឹត្តអបាយមុខអដ្ឋិធុតៈជាអ្នកលែងស្រីសុរាធុតៈជាអ្នកចូលចកសាយបគ្រឿងសរាអខធុតៈជាអ្នកចូលចិត្តលេងលបែងស៊ីសងភ្នល់គ្នាបាប្រមិតតៈគឺសាយបគប់នៅបាប្រមិតបានន័យថាមនុស្សល្អអត់ចេះសាយបគប់សាយបគប់តែមនុស្សអាក្រក់ទ្រព្យសម្បត្តិហ្នឹងវាធ្វើឲ្យយើងថោកទាំងបច្ចុប្បន្នហើយជឿមជឿញាតញោមញាតញោមភូមិអូក្រសាឃើញទេឃើញទេឥឡូវយើងមិនបាច់និយាយអីថាយើងមានមានសពមានគ្រប់ហើយបនក៏មិនដែលធ្វើវត្តក៏មិនដែលទៅអ្នកឲ្យសុំទានក៏មិនដែលឲ្យហើយគេលបៃថាយើងនឹងពឺតទៅពីលេងលបៃសពគ្រប់បែបយ៉ាងសួរថាគេឈ្មោះយើងលបៃទេអត់លបៃទៅរួចទេគេថាអូមើលនោះមានដល់ហើយប៉ិនបនទានដែលធ្វើកំណត់ថោកណាគេថាអញ្ចឹងវិញគេណាហើយគ្មានចេះចេះជួយសង្គ្រោះអាណាទេចង់អ្នកណាសូត្រកៅដាអ្នកណាសូត្រធម៌ប្រមាណថ្ងៃក៏មិនដែលមកចូលរួមមកជួយអឺតអីដែរហើយបើមកអឺតមកដែរមកវិញតែម្អែមឲ្យទៅវិញគ្មាននៅចេះជួយរៀបចំចានក្បានចានឆ្នាំងកៅប៉ាន់តែអីសពគ្រប់បែបយ៉ាងដូចគេគ្មានទេមកឲ្យលេចមកកើកវាយលេចកវាយកើជូនការបឋនកសែងទៅម្អែមមានជែកមាននំមកកោមាននំនេះនំនោះទៅអស់លីងឃើញទេហើយមានទុកមានតរៈវិញចូលប៉ុនគេ1,000-5,000ឲ្យគេកត់ជីទេចូលតិចតិចប៉ុន្តែស្បោងដាក់មក3-4នៅវិញនោះអាចៅយូរមកស្បងយាយយូរមកស្បងមុំដល់ផ្ទះហ្នឹងប្រមាណចង់បកាច់មូលនប់ទៅដល់ជ្រូក2ឆ្អែតទាំង2ហើយមេឆ្កែ2ឆ្អែតទៀតនេះមិនធម្មតាទេអាត្មាធ្លាប់ទេសនាជួបទៅអាមនុស្សកំណាញ់ហ្នឹងហើយគេចូលគេទេស2យប់ទៀតហើយមួយយប់មកស្មានតែប្រកេនច្រើនម៉ែហើយ60,000រៀលអើចង់ចុកឈាមអូយអូចង់ចុកឈាមមែនទេអេអស់ងើកញោមបុណ្យនេះទេសនាពីយុគនោះមិនធម្មតាទេហើយខំត្រៀមធោអូលោកសាច់ធោមកហើយហ្នឹងទេសនាតម្រូវចិត្តចាស់ចាស់ដល់អ្នកស្ដាប់ញាតញោមដឹងប៉ុន្មានអ្នកប្រហែល5 10អ្នកមានតែកូនចៅម្ចាស់បុណ្យហើយយាយហ្នឹងហើយនឹងកូនកូនប្រសាកូនបកើតអ្នកចិត្តខាងនៅក្បែរហ្នឹងមានណាគេមកណាគេចូលបុណ្យហើយគេទៅវិញខ្លះគេចូល1,500ខ្លះគេចូល3,000គេអត់ស៊ីគេទៅវិញបនសាប់គេដតីបើតាមអាត្មាដឹង6ខ្ទះទៅ7ខ្ទះបបអត់ចង់តន់ទៀតបនខ្មោចប្តីយេប៉ែហ្នឹងតាមមកខ្ទះនៅហ្នឹងមានអាស៊ី1អារបៀបអាគេមកចូលបនអឺនមើលរលៃចង់ខោខ្លាចតែអាណាលួចបបលួចសាច់កំរឹកដូចស្គួតជាងគេហ្នឹងយល់ទេអញ្ចឹងអញ្ចឹងអីមកនិយាយមិនអីហ៎និយាយអញ្ចឹងឲ្យរៀងកុំលោកមិនមត់មិនមត់បានចិត្តដល់ពេកនិយាយហ្នឹងហ្នឹងដល់ចិត្តបងមកនិយាយហ្នឹងអូយទេចុះទេឡើងហើយបាយញោមតោះកំឡុងលីងនេះរឿងប៉ិតប៉ុន្តែសំនាងមន្តអាត្មាពីយុបតែទេបានមួយយុបទេហើយបានសាក្រោយដឹងគេមន្តលោកណាទេសាក្រោយយានេះហើយទេយុបទី1ប្រហែល5 10នាក់យុបទី2ថាតិចជាងនឹងទៀតយុបទី2ហ្នឹងឡងចាំថាទៅបាន5 10នាក់ហើយសួរអាត្មាសួរមុននឹងដល់ពេលអាត្មាចេញពីរោងអាត្មាសួរ
សួរញោមញោមក្បែរហ្នឹងចុះញោមហើយបុណ្យសពមួយទាំងមូលមិនក៏អត់មាននឹកមានអីមកជួយឧបត្ថម្ភជ្រោមជ្រែងគ្នាអីអញ្ចឹងអ្នកភូមិហ្នឹងអីអញ្ចឹងបានគេប្រាប់ថាបើតាមពិតបើក្រៅពីបុណ្យយាយហ្នឹងមនុស្សរកកន្លែងអង្គុយគ្មានទេគុណបើដោយសារយាយហ្នឹងមិននឹកគ្មានចេះជួយយកអាសាណាទេយាយហ្នឹងគំនិតអាក្រក់អ៊ូម៉ាហើយកំណាញ់រីដល់អញ្ចឹងទៅមានណាគេមកចូលរួមណាគេមើលទាំងវើយើងអញ្ចឹងណាយូអញ្ចឹងបានពាក្យខ្មែរគេថារស់នៅឲ្យច្រឡំនឹងគេដោយម៉ែម៉ែចំណាំជេកូនថាអាមិនច្រឡំនឹងគេពាក្យថាអាមិនច្រឡំនឹងគេបានន័យថាអាហ្នឹងវាខុសគេតឯងដើរទៅឯណាលួចមន់គេតឯងចូលវត្តលួចគូតមីក្រូទាំងថ្ងៃដើរកាត់ភូមិចានម៉ាងចានកធុនអាដៃអាចោអីដកចន់ដោយចាយអស់មានអាអាកូនមិនច្រឡំគេហ្នឹងមានម៉ាម៉ានមួយនោះលឺស្ដាប់លោកតាម្នាក់លោកប្រាប់លោកថាអាហ្នឹងបើថាដើរភូមិណាគ្មានណាហ៊ានទេព្រោះអាហ្នឹងវាមិនច្រឡំគេបើឃើញគេដាញ់ទាអញ្ចឹងដាញ់ដាញ់វាទៅចាប់ទាគេយកទៅធ្វើម្ហូបស៊ីម្ចាស់ទាគេអត់ហ៊ានហ្នឹងបានអីហ៊ានបានអាហ្នឹងមិនច្រឡំគេវាវាយងាប់ណែវាអញ្ចឹងទៀតញោមអាហ្នឹងគេអាមិនច្រឡំគេបានឲ្យទៅទៅណាខុសគេហើយគេជេរបើចៅក៏ខ្លាំងជាងគេគេដាក់បដាសាក៏ខ្លាំងជាងគេបើអាហ្នឹងឥឡូវដេកគុកបាត់ហើយអាហ្នឹងឃើញទេអញ្ចឹងធ្វើជាមនុស្សធ្វើឲ្យច្រឡំគេធ្វើឲ្យច្រឡំគេហ្នឹងធ្វើរបៀបម៉េចត្រូវចេះធ្វើបុណ្យដូចគេត្រូវចេះឲ្យទានដូចគេត្រូវចេះរក្សាសីលដូចគេត្រូវចេះជួយសង្គ្រោះអ្នកអត់អ្នកគ្មានដូចគេអញ្ចឹងក៏មករបៀបចង់អ្នកណាធ្វើបុណ្យអ្នកណាធ្វើអង្គុយគងពាក់ខ្លាធ្វើដល់ម្ដងស្រួលអីពេបមាត់អាអ្នកទៅបុណ្យនឹងទៀតអ្នកមានសម័យយើងឥឡូវហ្នឹងមានតាអាខ្លះ3ជាងមានញោមខ្លះ40ជាងឯហ្នឹងហើយអ្នកពេបមាត់គេហ្នឹង6ប្រហែល65 66ឯងតែតាមគាត់ប្រាប់គាត់ថាកណ្ណាឥឡូវលេងហ៊ានទៅវត្តអីគុណថ្ងៃសិលលេងហ៊ានទៅអាម៉េចបានលេងហ៊ានទៅកណ្ណាទៅជិះម៉ូតូជិះកង់អីកាត់មុខផ្ទះយាយហ្នឹងយាយហ្នឹងពេបមាត់រហូតពេលមកដល់បីតើអូមកគេចូលគេនិយាយលឺទេមកគេចូលគេអូចំណាស់ហ្នឹងថាគេទៅវត្តបែបគេគេហងាប់ឆាប់ហើយអូគេទៅគេតងយាយហ្នឹងមានទៅឯណាបានស្អីទៅចៅនៅជាមួយ4នោះអញ្ចឹងចុះឲ្យសមមុខណាអាគេមិនទៅហើយនៅនៅបង្អាក់នៅបរិយបរិយគេទៀតអញ្ចឹងបានថាអាអ្នកបរិយបរិយគេហ្នឹងក៏បាបដែរណាញោមបាបអក្រក់ណាដោយអាត្មាចំណាំនិយាយរឿងមនុស្សទឿមនុស្សទឿនេះបើយើងនិយាយពីមុននោះគឺមនុស្សទឿហ្នឹងពីមុនគឺមនុស្សដែលចូលចិត្តបរិយបរិយគេណាគេធ្វើអីមួយចូលចិត្តបរិយបរិយគេដោយអាត្មានិយាយនិទានរឿងមួយមានជាងម្នាក់គេកំពុងធ្វើចាតដីពងចាតដីហ្នឹងគេដាក់ក្បាច់ឲ្យវាខ្ពស់ណាសាប់អាគាត់ម្នាក់ហ្នឹងទៅថាអូយមិនបាច់ខ្ពស់ពេកដាក់ឲ្យខ្លីតិចមកដាក់ឲ្យខ្លីតិចមករបៀបលួចគេហៅលួចអីញោមអាហ្នឹងគេហៅលួចអីលួចអីលួចខ្នាតហ្នឹងណែលួចខ្នាតគេថាគេដាក់តម្រូវចិត្តតាមអាម្ចាស់គេចង់បានប៉ណ្ណាអ្នកជួយពីខាងម្ដងអូគ្មានអាណានៅលើមើលដាក់មានអាណាឡើងទៅលើមើលឲ្យលើដាក់ខ្លីទៅដាក់ដើមកទួតិចហ្នឹងណានេះតោះអាកន្លែងហ្នឹងតោះអាកន្លែងអាគេប្រងដាក់វែងហើយគេដាក់ខ្លីកទួហ្នឹងមានអីញុំដល់អាអ្នកម្ចាស់គេហ្នឹងអាណាគាត់ទៅកើតនឹកទួឲ្យញញញណាហ្នឹងរឿងប៉ិតញាតញោមគាត់មើលអញ្ចឹងគេធ្វើអីមួយកំបរិយបរិយគេដូចម៉ែអញ្ចឹងអាត្មានិយាយរឿងហ្នឹងបន្តិចព្រោះមានគេសួរអាត្មាដែរនិយាយរឿងហ្នឹងបន្តិច
យាយថាកូនគេចង់ធ្វើបន់ឲ្យកូនណាគ្នាកំពុងតែមានគេហៅថាអំពើល្អដោះដាលចេញមកហើយណាគ្នាថាម៉ែឥឡូវកូនចៅស្រស្រួលគ្នាចង់ធ្វើបន់បច្ច័យបុណ្យនិមន្តមកជូនឲ្យម៉ែសាប្រកាសនិយាយមិនបាច់ទេអញតន់ចង់ទេអញតន់ចង់ទេឃើញទេអាពេលគេចង់ធ្វើល្អហើយសិមិនតន់ចង់មិនតន់ចង់ដល់ឡាគេអត់គិតគូតាំងពីមុខដូចឆ្វាអោមុខបើម្នាក់មកភ្លៀងទាំងយាយទាំងតាហ្នឹងវិញស្អប់មែនទេមានម៉ែអូខ្លះកូនគេអត់ធ្វើឲ្យណាអាអាត្មាយ៉ាងណាមទេហ៎លក់ស្រែបាន2000ធ្វើបន់ចម្បានបញ្ជន់ខ្លួនឯងបច្ច័យបួនខ្លួនឯងអាត្មាសួរថាកូនណាធ្វើឲ្យថាអត់មានកូនណាធ្វើឲ្យគុណលក់លក់ខ្សែឲ្យយកលុយធ្វើខ្លួនឯងហ្មងតាមបែបអញ្ចឹងកុំឲ្យខ្មាស់គេតន់ព្រោះគេអាយុប្អូនគាត់កូនគេធ្វើឲ្យអស់គាត់ចាស់ជាងគេកូនគ្មានណាធ្វើបន់ឲ្យគាត់មួយនេះកន្លែងហ្នឹងគួរខ្មាស់គេណាហើយឯងនេះកូនខំចង់ធ្វើឲ្យហើយចាក់បដិសេធបដិសេធអាម៉ែអ៊ូចឹងចឹងឯងបានតែដេញទៅនៅវត្តឲ្យងប់នៅវត្តឲ្យអស់ស្អប់គេហៅកូនណាដឹងគុណឯងស្អីណីណាមែនអាត្មានិយាយឡើយហ្នឹងឲ្យច្បាស់បន្តិចទៅក៏មករបៀបគេហៅថាកូនចឹងចឹងណែម៉ែអ៊ូនៅរៀងក្មេងកូនធ្វើឲ្យបានន័យថាល្អមានម៉ែខ្លះហាជាងនេះ53 55អីវិញកូនគេធ្វើឲ្យនេះអាត្មាទេសនាជួបនេះហើយឯងនេះ6ជាងហើយមានម៉ែខ្លះចិត្តទៅប៉ុន្តែគាត់វានៅសាច់ច្រើននៅរៀងកម្លាំងកូនគេប្រងធ្វើឲ្យទៅបាច់ទេបាច់ទេបាច់ទេហើយតាំងសួរសួរអាត្មាដឹកគុណកណ្ណាកូនគេចង់ធ្វើឲ្យកណ្ណាថាមិនតន់ចង់ទេហើយបាបកូនឲ្យបាបកណ្ណាអាត្មាថាបាបយាយឯងហ្នឹងយាយឯងតិចទៀតហ្នឹងអត់អីស៊ីហ៎យាយឯងហ្នឹងអបអារបៀបចេញមកប្រផ្លាក់ប្រផ្លុកផងបានស៊ីបានចុកគ្នានេះត្រូវបានទេទៀតហើយទៅយកអត់អស់គ្នាអើយអស់កម្លាំងលោកអើយលោកដល់អញ្ចឹងខឹងយាយនឹងដែរណាអ่าឯងត្រូវបានទេអូបានទេអឺចឹងចុះឲ្យសមមុខទេច្រើនពេកចឹងបានលោកនៅអាមេរិកគេខឹងគេមិនតនីហ្នឹងណាវាចឹងខ្ញុំគេខឹងចិត្តរឿងយើងលឿនល្បីណាតែមុនអីលោកឡុងចន្ទាហ្នឹងលោកហ្នឹងល្បីគេយ៉ាងណែនហ្នឹងតាមញោមម្នាក់ហ្នឹងគាត់ប្រាប់ចង់មុនអីមុនលោកផ្សេងមកព្រោះគេមិនសូវល្បីអបើតើចឹងទៅឥឡូវអ្នកអាមេរិកហ្នឹងគាត់ឥឡូវញោមហ្នឹងគាត់និយាយទៀតគាត់ថាបើវត្តហ្នឹងមិនទទួលគាត់រវត្តផ្សេងរវត្តផ្សេងឲ្យជួយតនីហើយបើគាត់តនីមិនបានប្អូនគាត់ប្អូនគាត់មួយម៉ែគាត់មួយទៀតគាត់នឹងប្រឹងប្រែងជួយតនីយើងទៅឲ្យបានបើអាត្មាថាតនីក៏បានមិនតនីក៏បានឡុងចន្ទថានៅតែឡុងចន្ទថាដដែលយ៉ាងហ្នឹងអត់ខ្វល់សំខាន់គឺឡុងចន្ទថាស្អាតយ៉ាងម៉េចនេះញោមនេះគ្មានបញ្ហាអង់គ្លេសគេថា no problemណែប្រែថាពាក់អាវមិនដែលបោកទឹកនៅគ្មានបញ្ហាទេញាតិញោមឥឡូវប៉ុណ្ណេះចុះញាតិញោមសូមអនុមោទនា